សមត្ថកិច្ចនៅក្នុងខេត្តជំរាបនេះគឺបន្តបង្ក្រាបការដឹកជញ្ជូនក៏ដូចជាលាក់ទុកនៅបទល្មើសព្រៃឈើកញ្ញុងយ៉ាងក្តៅក្រគុកផងដែរបន្ទាប់ពីក្នុងរយៈពេលក្នុងខែនេះតែម្ដងកញ្ញារដ្ឋាភិបាលចា៎បាទជាក់ស្ដែងគឺការពីរាជធានីភ្នំពេញម៉ោងប្រមាណ1រសៀលនៅលើដងផ្លូវ Highway គឺស្ថិតនៅក្នុងស្រុកបន្ទាយស្រីខេត្តជំរាបយើងនេះដែលជាស្រុកមួយភាគខាងជើងនៅទីប្រជុំជនក្រុងជំរាបដែលមានចម្ងាយប្រមាណ40គីឡូម៉ែត្រគឺគេឃើញកម្លាំងរបស់នគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចរបស់ក្រសួងមហាផ្ទៃបានធ្វើការបង្ក្រាបបានរថយន្តដឹកឈើក្រញូងប្រភេទកូរ៉េចំនួន5តោនមួយគ្រឿងដែលជាយានដាក់ដើមអុសអាកាសាពីលើត្រូវលើឈើក្រញូងដើម្បីបំលំភ្នាក់ងារសមត្ថកិច្ចគណៈពលរដ្ឋនេះធ្វើដំណើរឆ្លងកាត់លើដងផ្លូវហើយមួយនេះក៏ត្រូវបានកម្លាំងរបស់នគរបាលប្រឆាំងបទល្មើសកិច្ចជុំមហាផ្ទៃក៏ដូចជាជំនួយរដ្ឋបាលព្រៃឈើនិងសមត្ថកិច្ចផ្សេងទៀតធ្វើការបង្ក្រាបបានទាន់ពេលវេលាផងដែរក៏ប៉ុន្តែម្ចាស់រថយន្តគឺឃើញថាបន្ទប់ពីដឹងសមត្ថកិច្ចចុះទៅខិតហ្នឹងគឺដាក់មេប្រយតាមរងអ្នករដ្ឋាភិបាលគឺរត់ចោលរថយន្តបាទបាទលីអាកាបង្ក្រាបនេះដែរគឺធ្វើឡើងនៅកាត់លិខិតផងហ្នឹងគឺពង្រឹងការហាត់តដៃឬបទប្បញ្ញត្តិអ្វីកាត់ឡើងគួរកត់សម្គាល់នេះគឺថារថយន្តប្រភេទកូរ៉េចំនួន5តោននេះត្រូវបានកម្លាំងនគរបាលមកតែកិច្ចជួញហាត់ទៅប្រចាំដល់មុននឹងគឺនឹងកម្លាំងនេះទៅអូយកមករក្សាទុកនៅឯស្នាក់ការសង្កាត់រដ្ឋបាលព្រៃឈើស្រុកបន្ទាយស្រីបានបងទីនៅកន្លែងឆ្នោតបណ្ដោះកូនឈើហើយបើយោងតាមការដឹងពីលោករដ្ឋនៃត្រីលងកំពូលមានផ្នែកនគរបាលប្រចាំដល់មុនសេដ្ឋកិច្ចក្រសួងមហាផ្ទៃបានបញ្ជាក់ថាចំនួនឈើកំពុងធ្វើការបង្ក្រាបបានមកមុននេះគឺមានចំនួនស្មើនឹង 3,670 ដុំស្មើនឹង 6,530 គីឡូក្រាមស្មើនឹង5ម៉ែត្រគូបចុច441ផងដែរបាទហើយនេះគឺជាការបង្ក្រាបឈើកំពុងក្រុមព្រៃធំជាលើកទី2ផងដែរនៅក្នុងខេត្តជំរាបនេះបាទហើយវាអាចបំផុសតានោះគឺត្រូវបានធ្វើការវង្វេងទៅទៅរក្សាទុកនៅក្នុងឃ្លាំងបោះរដ្ឋបាលព្រៃឈើនៅឯស្នាក់ការតាមបណ្ដកូនឈើស្រុកបន្ទាយស្រីនេះផងដែរបាទបាទហើយគួរឲ្យកត់សម្គាល់ផងដែរថាកម្លាំងរបស់នគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចរបស់ក្រសួងហាផ្ទៃដែលបានដឹកនាំទៅដោយលោកវរៈនៅក្រៅលំចំអឿនដែលជានាយកផ្នែកប្រឆាំងបទល្មើសសេដ្ឋកិច្ចនេះដែរគឺលោកបានក្នុងខែនេះបាទគឺក្នុងអាទិត្យនេះដំបូងគឺកម្លាំងរបស់លោកធ្វើការបង្ក្រាបបានករណីធំធំចំនួន2បាទជាក់ស្ដែងកាលពីថ្ងៃទី4ខែកញ្ញាកន្លងទៅនេះគឺឈើគម្រោងប្រមាណ20ម៉ែត្រគូបគឺត្រូវបានធ្វើការបង្ក្រាបផងដែរបាទហើយសូមជំរាបផងដែរថាឈើគម្រោង20ម៉ែត្រគូបនេះគឺឈើគេមានល្បិចលាក់ល្អណាស់គឺគេកាត់ត្រឹមឈើគ្របពីលើណារបាគឺទៅបីជាបើយើងហោះពីលើក៏មិនឃើញដែរបាទប៉ុន្តែនេះដោយសារជំនាញរបស់កម្លាំងបានកិច្ចយើងហើយគឺធ្វើការបង្ក្រាបបានហើយជាបរិយាកាសដូចជាមហាជនមួយចំនួនមានការអបអរសាទរចំពោះការបញ្ចេញបច្ចុប្បន្នយ៉ាងក្តៅក្រហប់របស់អង្គការសម្បត្តិក្រាបការចំនួនរោគីចំនួននេះផងដែរបាទហើយសូមលោកផងថាលោកវរៈស្នៃត្រូវលោកគួរលោកបានបញ្ជាក់ថាក្នុងគណៈពេលលោកចុះបង្ក្រាបចំនួនជនទាំងនេះក៏គេមានគេប៉ុនប៉ងបុតបន្តិចប
យន្តរបស់លោកចៅផងដែរបាទគណៈពេលលោកកំពុងតែប្របត្តិការក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយលោកបំពេញទៅតាមទួលទីនឹងភារកិច្ចរបស់អង្គភាពប្រកបជូនលោកបាទហើយក៏អង្គនេះដែរគឺក៏ក្រាំការណែនាំពីលោកវរៈស្នៃអៅសំពោបាទគឺការណែនាំរបស់អៅដាំម្ដងស្នៃអៅមកជីតូនឹងអៅដាំម្ដងស្នៃតូជាសម្ដេចទីដូចជាលោករិទ្ធស្នៃយមរសិទ្ធផងដែរបានតែណែនាំដល់កូនចៅក្រមវត្តព្រោះតាទុបស្ដាប់បាត់មើលសេដ្ឋកិច្ចផ្សេងផងដែរបាទបាទហើយមានទីជាថាបាត់សំពោផងដែរបាទគឺឃើញថាកម្លាំងបណ្ឌិតយើងបន្តិចតែបំយ៉ាងក្តៅរបស់ពួកផងដែរបាទបាទហើយចំពោះពួកមានពេញពេញបំផានទៀតអ្នកយកព្រមមានមានជាទៅថាជាបន្តទៀតរីកាជួយនៅពេលក្រោយផងដែរបាទបាទខ្ញុំបាទរបស់ស្នាបាទគឺជារីកាពីកាជំនួយសូមជម្រាបលាបាទ